channel YouTube របស់ខ្ញុំបានបាទថ្ងៃនេះផងដែរខ្ញុំសូមលើកយកមេរៀនទី2មេរៀនបន្តតកតងការកាត់តវីដេអូតាមរយៈកម្មវិធី Filmora 9. បាទអញ្ចឹងដូចមេរៀនទី1ហើយបានស្គាល់ពីទម្រង់ទូទៅនៃកម្មវិធីនេះហើយអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញពីការ import media file អញ្ចឹងក្នុងការ import media file យើងឈរចុចទៅលើកន្លែងរូប folder នេះឈ្មោះថា media បាទ media ហើយចុច project យើងអាចជ្រើសរើសបានទម្រង់វីដេអូមានស្រាប់របស់គេដែលជា sample របស់កម្មវិធីតែម្ដងយើងអាចជ្រើសរើសក្នុងបានប៉ុន្តែក្នុងលក្ខខណ្ឌដែលយើងចង់ import video យកមកកាត់ពីកាមេរ៉ាក្តីពីទូរស័ព្ទក្តីពីកុំព្យូទ័រក្តីគឺយើងចុចទៅលើពាក្យថា my project បាទចឹងហ្នឹងហើយវាមានបែបបត់ឲ្យយើងពីរទី1គឺ import បានន័យថាយើងទៅយក video file នៅក្នុងកុំព្យូទ័ររបស់យើងឬក្នុងកាមេរ៉ារបស់យើងបាទហើយមួយទៀតគឺ record ហ្នឹងយើងអាច record ផ្ទាល់ពី webcam ពី PC screen ឬក៏ជា voice over បាទយើងអាច record ផ្ទាល់ពី screen កុំព្យូទ័រយើងបានហើយយើងអាចធ្វើការកាត់តបន្ទាប់ពី record ចប់តែម្ដងបាទនៅក្នុងពេលនេះខ្ញុំបង្ហាញពីការ import ពី media file ពីក្នុងកុំព្យូទ័រយើងតែម្ដងហើយយើងចុចលើវាទៅហើយមានពាក្យថា import media file បាទអានេះយក media file ពីក្នុងកុំព្យូទ័ររបស់យើងនេះ import media folder បាទយើងមាន file ជាច្រើននៅក្នុង folder តែមួយគឺយើងអាច report ជា folder បានimport ជា folder បានបាទចំណែកទី3គឺ import from camera or a phone អានឹងយើងអាច import ពី digital camera ឬក៏ទូរស័ព្ទបានប៉ិនយើងត្រូវការ connect digital camera ទៅនឹង computer ឬក៏ទៅនឹងទូរស័ព្ទពីទូរស័ព្ទមក computer បាទ import instant cutter tool បាទនឹងជាការកាត់ពីចម្ងាយណាមួយតាមរយៈឧបករណ៍ផ្សេងដែលយើងអាចលីងភ្ជាប់គ្នាបានហើយមួយទៀតយើងអាចដោនឡូត media ពី Facebook ពីអីយកមកកាត់តក៏បានដែរទៅវាឲ្យយើងភ្ជាប់គណនី Facebook របស់យើងហើយមួយទៀតគឺដោនឡូត photo from Instagram បាទយើងអាចយករូបភាពយកវីដេអូពី Instagram បានដែរហើយនឹង Flickr បាទដូចគ្នាវា support function 3ហ្នឹងគឺ Facebook Instagram និង Flickr ប៉ុន្តែពេលនេះខ្ញុំបរៀនតែតកតងនឹង import media នៅក្នុង computer របស់យើងបាទអញ្ចឹងដើម្បីយកវាគឺយើងចុចលើសញ្ញារូបសញ្ញាព្រួញចុះក្រោមនេះក៏បានបាទឬក៏យើងចុចទៅលើ import យក media file បាទរីយើងចូលប្រើ shortcut key គឺ control បូកនឹង i soi ចុចមកបាទគឺយើងទៅរក media file ដែលយើង download មកយើងបាទដែលយើងមាននៅក្នុងកុំព្យូទ័ររបស់យើងយកមួយណាក៏បានដែរបន្ទាប់មកយើងចុចលើវាទៅហើយ media file ដែលវា support យើងមើលក្នុងនេះវា support video file មាន mp4 avi vob cgp បានមានច្រើនដែលវា support ក្នុងនោះបាទយើងចុចលើវាហើយចុចពាក្យថា open បាទ open វានឹងធ្វើការ import media file របស់យើងចូលហើយត្រង់នេះគឺយើងចុចទៅលើ yes ទៅដោយសារតែវាចេញផ្ទាំងនេះដោយសារវាចេកទៅលើ quality នៃវីដេអូរបស់យើងឲ្យវាត្រូវទៅនឹង project របស់យើងបាទវាធ្វើឲ្យ fit ជាមួយ project របស់យើងយ៉ាបាទតបមកគឺយើងបានទម្រង់បែបនេះមួយបាទបន្ទាប់មក
គឺយើងបានបែបនេះគឺវីដេអូចូលនៅក្នុង project file របស់យើងហើយក្នុង album 1របស់យើងហើយក្នុង album នេះទៀតសោតគឺយើងអាចបង្កើតជា album ច្រើនទៀតបានដល់យើងអាចចុចទៅលើកន្លែងនេះមកវាកើត album 1 album 2ហ្នឹងអាស្រ័យទៅលើវីដេអូយើងច្រើនឬតិចហ្នឹងណាហើយយើងវីដេអូយើងច្រើនយើងបង្កើត album ហ្នឹងងាយស្រួលគ្រប់គ្រងទៅលើវីដេអូ file របស់យើងបាទបន្ទាប់មកយើងអាចដើម្បីទាញវាយកមកដាក់ក្នុង time frame ឬក៏ video frame របស់យើងយើងចុចទៅលើវាមានពីរជម្រើសទី1គឺយើងចុច mouse ឆ្វេងឲ្យជាប់ទាញវាយកមកដាក់ចេះហ្មងក៏បានបាទហើយយើងចុច match media file បាទបាទមួយទៀតគឺយើងអាចចុចលើវាចុចឃើញសញ្ញាលេខបូកនេះយើងចុចលើហ្នឹងវាធ្លាក់មកអូតូដែរបាទហើយគឺយើងអាចធ្វើការកាត់វាដោយយើងមានបន្ទាត់ក្រហមនេះមួយគឺសម្រាប់សេរីទៅដល់ទៅណាយើងកាត់អាចកាត់វានៅក្នុងនោះបាទនៅក្នុងមេរៀនទី1ខ្ញុំបានណែនាំឲ្យពីឧបករណ៍ទាំងអស់នេះអញ្ចឹងដើម្បីងាយស្រួលគឺយើងចុចសញ្ញានេះមកឲ្យវាតម្រឹមស្មើនឹងអេក្រង់ហើយយើងងាយស្រួលកាត់វីដេអូរបស់យើងបាទបន្ទាប់មកវិញយើងស្គាល់ពី tool នៃការកាត់វីដេអូរបស់យើងបាទងាយស្រួលទេទី1គឺ undo tool undo នេះឬយើងប្រើ control z សម្រាប់ថយក្រោយតែកាលណាយើងកាត់ហួសទៅយើងថយចង់ឲ្យវីដេអូយើងត្រឡប់ក្រោយវិញគឺយើងចុច undo tool ហ្នឹងហើយនេះ redo កាលណាយើងថយហួសពេកទៅឧទាហរណ៍ថាខ្ញុំកាត់កង់កង់ចេះបាទកាត់កង់កង់បើខ្ញុំរីអាន់ឌូមកវិញវាឃើញនៅមកកង់ឯងបាទបន្ទាប់មកបើយើងចង់រីឌូវាមកវិញទៅកាត់ឃើញពីកង់ដែរបាទអាហ្នឹងបានន័យថារីឌូយើងធ្វើការត្រឡប់មកដើមវិញបាទហើយមានប៊ូតុងធុងសម្រាប់ delete នេះសម្រាប់លុបតែនៅវីដេអូដែលយើងកាត់ហើយត្រង់ណាដែលយើងអត់ពេញចិត្តដែលយើងមិនត្រូវការយើងអាចកាត់វីដេអូនឹងចេញហើយលុបវាទៅឧទាហរណ៍ថាខ្ញុំអត់ចង់បានចំណុចនេះទេនេះមកកង់នេះទេអញ្ចឹងខ្ញុំចុចលើមកកង់ហ្នឹងចុចលើសញ្ញារូបធុងសំរាមនេះ delete ឬក៏យើងអាចប្រើនៅលើ keyboard របស់យើង delete នៅលើ keyboard យើងតែម្ដងក៏បានបាទយើងចុចលើហ្នឹងទៅវានឹងបាត់មកប្រឡោះហ្នឹងណាបាទដើម្បីឲ្យវីដេអូយើងខិតជិតគ្នាយើងចាប់វាទាញមកចុចមកឆ្វេងឲ្យជាប់ហើយទាញវាមកដាក់ជិតគ្នាវិញអញ្ចឹងវីដេអូយើងនឹងជាប់គ្នាថ្ងៃចុច play បាទហើយឃើញដូច្នេះបាទបន្តមកទៀតគឺតកតងនឹងកត្រៃហ្នឹងយើងដឹងហើយតែឃើញលូកត្រៃដឹងតែកាត់ហ្នឹងប៉ុន្តែភាសាអង់គ្លេសគេថា split យើងអាចប្រើ control 1 + b បានក្នុងប្រើ control + b ទៅបាទបាទអញ្ចឹងយើងអាចប្រើ control 1 + b បានចុចវាឬក៏យើងចុចលើរូបកន្ត្រៃហ្នឹងតែម្ដងក៏បានហ្នឹងហៅថា split កាត់ហើយតាកាត់វីដេអូជាកង់ជាកង់ដើម្បីយើងងាយស្រួលក្នុងការកាត់តវាផ្សេងៗបាទបន្តមកទៀតតកតងនឹងក្របបរិបរួមរូបវីដេអូរបស់យើងវីដេអូយើងយើងចង់បរិបឲ្យវាតូចឲ្យបរិបឲ្យតូចឬក៏បរិបឲ្យធំបានបាទវាយើងចុចទៅលើពាក្យថាចុចទៅលើវីដេអូរបស់យើងកន្លែងណាក៏បានហើយបន្ទាប់មកយើងចុចទៅលើពាក្យថានេះរូបសញ្ញាក្របក្រុមសម្រាប់កាត់រូបរិបរួមបាទចុចមកចេញទម្រង់បែបនេះទី1 Radio នឹងជាការទម្រង់នៃការចង់បានរបស់យើងចង់បានជា16:9 កម្រិត4ដែល HD បាទ HD វីដេអូហើយយើងអាចជ្រើសរើសតាមនៅបាន custom ក៏បានបាទបើ
original radio នេះគឺទៅតាមទំហំទំហំវីដេអូដែលយើង import មកនឹងមានប្រមាណវាចេញឲ្យ auto ប៉ុន្តែវាចង់ប្រីប្រួមបន្ថែមយើងអាច select លើនេះចង់កាត់វាចង់ឲ្យវាឃើញទៅប៉ុណ្ណេះអញ្ចឹងវីដេអូយើងឃើញដែរប៉ុណ្ណេះបាទឃើញទៅប៉ុណ្ណេះបាទរួចហើយយើងតាមដែលយើងពេញចិត្តមកប៉ុណ្ណឹងអូខេហើយយើងមានពាក្យថា pan and zoom បាទ pan and zoom នេះចង់ប្រីព្រមតាណាយើងទាញវាបាទទាញវាមកទាញវាយកទៅដាក់តាណានេះយើងមើលថា start និង zoom n បានថាយើងចុចចុចវាទៅចុចតាណា start ព្រឹករីបវាពីនេះព្រមទៅតានេះបាទយើងអាចសាកល្បងធ្វើបានបាទហើយហើយយើងចុច ok ទៅយើងមើលវីដេអូយើងឃើញរីលទ្ធផលយ៉ាងហើយបាទបាទខ្ញុំនឹងបង្ហាញពីឧបករណ៍ទាំងអស់នេះទី1គឺ speed ទី2 color tone ហើយនឹង setting បាទ setting របស់វាបន្ថែមទៀតនៅមេរៀនក្រោយទៀតហើយនឹងលម្អិតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចប្រើប្រាស់បានបន្តពីរៀនសូត្រពីវីដេអូរបស់ខ្ញុំនេះបាទបាទចំណុចមួយទៀតគឺតកតងការរក្សាទុកនៅឯកសារដែលយើងបានធ្វើនៅ project ដែលយើងបានធ្វើបាទគឺយើងអាចអនុវត្តបានដោយចុច file ហើយយកពាក្យថា save ឬក៏ save as បាទយើងចុច save asមកគឺយើងចេញទៅជាទម្រង់file name គឺយើងអាចវាឈ្មោះទៅលើ project របស់យើងបានឧទាហរណ៍ខ្ញុំនៅថា my first បាទ VE project បាទអញ្ចឹងយើងអាចដាក់អញ្ចឹងហើយ save as type គឺយើង select មកវាមានតែមួយឲ្យយើងទេហើយចុច save ជាការស្រេចបាទរបៀបបើកវាគឺយើងអាចចុចទៅលើ file ដែរហើយយកពាក្យថា open project បាទ open project វានឹងចេញទៅរក project របស់យើងគឺ project folder របស់យើង wondershare 9 project បាទបន្ទាប់មកយើងចុចទៅលើ project ឈ្មោះ project របស់យើងមកបាទនេះ my first project ចុច open មកគឺវាចេញ project បាទសូមអរគុណសម្រាប់ការតាមដានជាមួយនឹងវីដេអូរបស់ខ្ញុំបានបាទសូមជួយ subscribe like និង share វីដេអូឲ្យបានច្រើនបាទហើយបើសិនមានចម្ងល់ឬក៏មតិយោបល់អីសូមមេត្តា comment នៅខាងក្រោមបាទចំពោះមេរៀនទី1សូមចុច link នៅ description ខាងក្រោមរបស់ខ្ញុំបាទបាទសូមអរគុណនិងសូមជួបគ្នានៅមេរៀនបន្តទៀតបាទសូមអរគុណ